ខ្ញុំបាទលីសមេតហើយលោកគ្រូមាថ្ងៃនេះខ្ញុំសូមបញ្ជាក់ការពិតចេញពីបេះដូងខ្ញុំបាទរឿងរ៉ាវដែលសម្ដេចលោកបានបង្ហោះក្នុងសំណេរភេកផ្លូវការរបស់លោកពាក់ព័ន្ធនឹងរឿងខ្ញុំបាទសុទ្ធសឹងតែជារឿងពិតទាំងអស់ខ្ញុំបាទលីសមេតបានសាងកំហុសយ៉ាងធ្ងន់ធ្ងរបំផុតដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ម្ចាស់ខ្ញុំរបស់សម្ដេចខ្ញុំបាទបានយកឈ្មោះសម្ដេចទៅប្រើដើម្បីយកលុយគេនេះជារឿងពិតហើយក៏មិនមែនជាលើកទី1ដែរប៉ុន្តែប៉ុណ្ណោះថាថាវិការលុយទាំងអស់នោះយកទៅជូនសម្ដេចទៀតនេះសិតតែជារឿងខ្ញុំបាទប្រឌិតចេញដោយខ្លួនឯងគឺបុគ្គលខ្ញុំម្នាក់សាងកំហុសយ៉ាងធ្ងន់ធ្ងរដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់សម្ដេចតេជោអាចនឹងមហាជនយល់ច្រឡំតែខ្ញុំសូមបញ្ជាក់បងប្អូនកូនក្មួយទ្រង់ឯកឧត្តមលោកជំទាវទាំងអស់ឲ្យបានជ្រាបច្បាស់គឺសម្ដេចតេជោលោកអត់បានដឹងទេលោកអត់បានដឹងរឿងអីទាំងអស់ខ្ញុំបាទទេជាអ្នកប្រព្រឹត្តយកឈ្មោះកិត្តិយសយកឈ្មោះសម្ដេចទៅប្រើដើម្បីតែផលប្រយោជន៍ខ្លួនឯងយកលុយគេនេះជារឿងពិតសម្ដេចជាទីគ្រប់ដល់ខ្ពង់ខ្ពស់ក៏ខ្ញុំបាទសុំទោសលីសមេខ្ញុំសុំទោសសុំទោសហើយសុំទោសទៀតចំណុចមួយទៀតលើកទី1សម្ដេចលោកមានបដូរសេចក្ដីតាលោកទុកឱកាសឲ្យខ្ញុំបាទកែខ្លួនលើកទី2ក៏លោកទុកឱកាសឲ្យខ្ញុំបាទកែខ្លួនដែររហូតដល់លើកទី3ខ្ញុំបាទនៅទៅប្រព្រឹត្តនៅទៅសារកំហុសយ៉ាងធ្ងន់ធ្ងរទៅលើសម្ដេចទៀតនេះជារឿងពិតខ្ញុំបាទយកគុណទៅសងទោសដែលសម្ដេចលោកមានគុណលើខ្ញុំបាទនិងក្រុមគ្រួសារខ្ញុំបាទខ្ញុំបាទក៏មានកំហុសធ្ងន់ធ្ងរណាស់ដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់សម្ដេចលោកមានចិត្តមេត្តាទុកឱកាសឲ្យខ្ញុំបាទ2-3ដងតែខ្ញុំបាទនៅតែប្រព្រឹត្តអំពើអាក្រក់យកឈ្មោះលោកទៅប្រើដើម្បីយកលុយគេនេះជារឿងពិតចំណុចសំខាន់មួយទៀតខ្ញុំបាទហ៊ានប្រើពាក្យថាខ្ញុំបាទចេញចូលផ្ទះសម្ដេចភូមិគ្រឹះនៅតែខ្មៅថ្ងៃណាក៏បានពេលណាក៏បានម៉ោងណាក៏បាននេះជារឿងពិតខ្ញុំបាទនេះសារភាពខ្ញុំបាទនិយាយពិតបាទនិយាយពិតមែនតាមការពិតខ្ញុំបាទមិនដែលបានស្គាល់ផ្ទះសម្ដេចដូចជួនៅទឹកខ្មៅភូមិគ្រឹះនៅទឹកខ្មៅនោះទេបែរមុខទៅណានៅចំណុចណានោះទេតែខ្ញុំបាទប្រឌិតរឿងនេះឡើងដើម្បីឲ្យគេទុកចិត្តខ្ញុំបាទថាបានចេញចូលពីព្រោះខ្ញុំបាទចង់បានលុយគេទើបខ្ញុំប្រឌិតរឿងនេះឡើងនេះជាកំហុសយ៉ាងធ្ងន់ធ្ងរបំផុតដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ម្ចាស់ខ្ញុំបាទតែខ្ញុំបាទមិនព្រមកែខ្លួនសោះទើបកើតរឿងនេះឡើងនេះជាកំហុសរបស់ខ្ញុំបាទដល់ពិតប្រាកដខ្ញុំបាទសូមជម្រាបដល់សាធារណជនទ្រង់អាយដំលោកជំទាវឲ្យបាទជ្រាបថាកុំយល់ច្រឡំឲ្យសោះនេះជាកំហុសខ្ញុំបាទដែលបានប្រព្រឹត្តខុសដែលយកកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់សម្ដេចតេជោយកមកប្រើនេះជារឿងពិតយកលុយគេចំណុចទី2ខ្ញុំសូមជម្រាបសពថ្ងៃនេះខ្ញុំកំពុងតែមានជំងឺហើយនៅផ្ទះកូនខ្ញុំមានជំងឺទឹកនោមផ្អែមមានជំងឺក្ពះពោះវៀនសំខាន់គឺទឹកនោមប្រៃកំពុងតែហើមខ្លួនខ្ញុំហើមដើរមិនបាន
ខ្ញុំសូមពេលវេលាបន្តិចរយៈពេលខ្លីខ្ញុំនឹងចេញទៅសារភាពនៅមុខសមត្ថកិច្ចនៅមុខតុលាការដើម្បីឲ្យកាត់ទោសខ្ញុំបានតាមច្បាប់ពេលដែលខ្ញុំធូរហើយសូមពេលខ្លីមិនមែនសូមពេលវែងទេខ្ញុំបាទមិនរត់គេចទៅណាទេខ្ញុំជីកចុងបញ្ចប់សម្ដេចម្ចាស់ដែលមានគុណខ្ញុំបានសាងកំហុសធ្ងន់ធ្ងរណាស់ដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់សម្ដេចខ្ញុំបានលីទុំសមេតបើមានជាតិក្រោយខ្ញុំបាននឹងធ្វើល្អចំពោះសម្ដេចតែជាតិនេះខ្ញុំបានហួសហើយខ្ញុំបានខុសហើយអញ្ចឹងបានសុំទោសសម្ដេចអូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើប៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា